នាពេលបច្ចុប្បន្នបាទប្រភេទ sub ខាងក្រោមបោះ high ខាងលើ គឺជាម៉ូដដែលពេញនិយមជាងគេបំផុតនាពេលបច្ចុប្បន្នបើយើងកលេចទៅមើល brand បាទធំធំដែលជា brand ដែលគេប្រើប្រភេទភ្លើងសុទ្ធយេដូចជា JBL ដូចជា LD ដូចជា Bose អីផ្សេងផ្សេងអ៊ំពូមីងទាំងហើយគឺពេញនិយមខ្លាំងទៅលើប្រភេទបាទអឺបែបបត់ sub ខាងក្រោមបាទ high ខាងលើបែបនេះ ជាទូទៅអ៊ំពូមីងមួយចំនួនខ្លះគាត់ថាក្មួយអា brand ទាំងអស់ហ្នឹងដែលគេប្រើប្រភេទភ្លើងសុទ្ធហ្នឹងហ៎ពូចង់ដាក់គូតឡានទៅព្រៃអាស័យពូចង់ដាក់គូតឡានទៅរមណីយដ្ឋានផ្សេងផ្សេងពិបាកមែនទែនក្នុងការប្រើប្រាស់ជាប្រព័ន្ធភ្លើងហ្នឹងឯងអញ្ចឹងហើយទៅក្រុមហ៊ុន Boom របស់យើងឃើញពីតម្រូវការរបស់អតិថិជនបែបនោះបាទផ្ដួចផ្ដើមយើងផលិតយើងចេញម៉ូដដោយអ្នកជំនាញយើងចេញម៉ូដដោយការ design ដោយយកចិត្តទុកដាក់ដោយក្រុមហ៊ុន Boom ផ្ទាល់អញ្ចឹងយើងក៏បានលេចជារូបរាងជាមួយនឹង Boom បាទ King Sound B79 ដែលខាងក្រោមរបស់វានេះគឺជាតួ sub គឺជាធុង sub បាទភាសាបច្ចេកទេសគេហៅថាឡូហ្នឹងឯងហើយ sub មួយឈុតដែលវាបូកផ្សំជាង high column របស់វានេះគឺកម្លាំងវាយចេញរបស់វាហ្នឹងគឺ2500វ៉ាត់ស៊ីនឯណោះអញ្ចឹងកម្មវិធីតូចធំ10តុក5 10តុកអីបែបគ្រួសារជប់លៀងខូបកំណើតអ៊ំពូមីងចាយលុយចាជាមួយហ្នឹង B79 ទៅគឺមួយឆ្ងាញ់ណាបាទគឺមួយឆ្ងាញ់យកតែម្ដងហ្មងណាអញ្ចឹងបងបងដែលចង់បាននៅក្នុងឱកាសយ៉ា promotion ចូលឆ្នាំចិនខាងមុខនេះខ្ញុំមានតម្លៃពិសេសហើយនឹងមានកាដូថែមទៀតអញ្ចឹងអ៊ំពូមីង chat ចូលមកក្នុង page មកគឺខ្ញុំនឹងមានកាដូថែមជូនតែម្ដងសម្រាប់អ៊ំពូមីងដែលជាស្រឡាញ់ប្រភេទបាទអឺ sub ខាងក្រោម high ខាងលើដែលវាពេញនិយមខ្លាំងមែនតើអឺនៅក្នុងវីដេអូនេះខ្ញុំសូមបើកវងកញ្ចក់បន្តិចពាក់ព័ន្ធជាមួយនឹងការសេរីទៅលើផ្លែរបស់វាយ៉ាណាពាក់ព័ន្ធជាមួយនឹងការសេរីរបស់ផ្លែព្រោះមានម្សិលមិញមានអ៊ំប្រុសម្នាក់គាត់បាន call មកសួរខ្ញុំសួរថាអូនណាជាទូទៅបងធ្លាប់ឃើញអាពៅបាទគាត់ថាអាពៅអញ្ចឹងណាឃើញបង្ហាញតែអាពីភាពទំនើបនេះនេះអ៊ំពូមិញណាគាត់ថាឃើញក្មួយឯងអាពៅឯងនេះបង្ហាញតែអាពីភាពទំនើបបច្ចេកវិទ្យាជឿនលឿនរបស់ brand Boom សពថ្ងៃតែគាត់ថាអាក្មួយពូប្រាចាស់ហ្នឹង ពេលអាក្មួយឯងបង្ហាញអា KTV effect ដល់ទំនើបជឿនលឿននេះពូថាឯងពូនៅអាចាស់នៅប្រើបានពូទិញ3ឆ្នាំមុននៅប្រើបាននៅឡើយសលេងមិនតាន់ធ្លាក់ផងតែនេះដោយសារពូអត់មានអាទំនើបហ្នឹងអាប៉ៅឯងបង្ហាញតែអាទំនើប KTV spec effect ហើយចោះអានេះនេះអា volume នេះមួយរយៈនេះពូមិនសូវឃើញអាប៉ៅឯងបាទអឺសេរីសោះការប្រើប្រាស់អីសោះតែអាហ្នឹងគេធ្វើមិនដើម្បីឆ្មិចវាមិនដើម្បីឲ្យសលេងយើងព្រោះហាដល់ពេលហ្នឹងខ្ញុំធ្លាក់ថ្លើមក្ដុកហ្មងហាបាទធ្លាក់ឡើងក្ដុកត្រង់ថាយើងនិយាយតែអាភាពទំនើបបាទបច្ចេកវិទ្យាឆ្នាំ2026ដល់ដល់ណាដល់ណីលេចគិតថាអតិថិជនរបស់យើងគាត់ប្រើអាសេរីនៅចាស់នៅឡើយបាទចាស់ចាស់មិនតាន់ខូចផងហើយចង់ឲ្យអតិថិជនទិញថ្មីមិនទៅអញ្ចឹងបានន័យថាគុណភាពជាចម្បងអ៊ំពូមីងមករើសជាមួយនឹង brand Boom ណាដំបងគឺទី1ហ្មងគឺគុណភាពទី2បានយើងនិយាយពីតម្លៃអញ្ចឹងក្រុមហ៊ុន Boom ផ្ដល់ជូនអតិថិជនគឺគុណភាពជាមុនហើយបានគិតពីតម្លៃនៃការលក់ការ promotion តាមក្រោយតោះឥឡូវដើម្បីជាការឆ្លើយជាមួយនឹងបាទលោកពូផ្ទាល់ថាយើងអត់និយាយអាភាពទំនើបនេះទេយើងនិយាយសម្រាប់អ៊ំពូមីងអាចាស់ចាស់វិញម្ដងតែតាមពិតទៅកន្លែងនេះខ្ញុំអត់ចង់សូវចង់បង្ហាញហ្មងទេពេលដែលបង្ហាញអ្នកខ្លះគាត់ប្រើបាសចិនបាសអីទៅគាត់យកទៅសេរីទៅវាអត់ដូចយើងវាអត់ដូចបាសស៊ីនបាសយើងដល់ពេលអញ្ចឹងគាត់ថាយើងហ្នឹងអឺលក្ខណៈការបង្ហាញហ្នឹងអត់ច្បាស់ឲ្យគាត់ទេតែតាមពិតអ៊ំពូមីងពេលដែលខ្ញុំបង្ហាញទៅលើការសេរីនេះរវាងបាសស៊ីនបោះប៊ូមហើយនិងបាសជប៉ុនចម្លងចេញពីប៊ូមទៅសូមបញ្ជាក់ឲ្យហើយគឺប្រើអត់ដូចគ្នាទេហេតុអីដូចជាអឹមបាសនេះមួយអញ្ចឹងបោះស៊ីនគេគឺចេញមកគឺច្បាស់ល្អធ្ងន់ល្អតែបាស copy សេរីអត់ដាច់ទេអដូចរឿង KTV នេះអញ្ចឹងបោះស៊ីនរបស់គេគេសេរីមកដាច់ល្អច្បាស់ល្អសលេងមូលល្អខ្លំល្អលើកសលេងល្អតែបាស copy អត់ល្អទេចេញមកក្រក្រអញ្ចឹងហើយតែជាចំណុចមួយថាពេលដែលខ្ញុំបង្ហាញគាត់ប្រើអាបាសជប៉ុន copy ហ្នឹងពេញវីប៊ូមហ្នឹងអាហ្នឹងគឺចំណុចហ្នឹងគឺអាចនឹងផ្អៀងគ្នាបន្តិចហើយកាលហ្នឹងរឿងរបស់គាត់ទៅតោះឥឡូវយើងធ្វើការបង្ហាញពាក់ព័ន្ធជាមួយនឹងអា volume ទាំងនេះយ៉ាធ្វើការនេះអញ្ចឹងខ្ញុំឲ្យគោលការណ៍មួយមួយដែរ ហើយខ្ញុំនឹងលក្ខណៈថាឲ្យវារៀងក្បោះក្បាយបន្តិចឲ្យអ៊ំពូមីងតាមឲ្យតាន់ពាក់ព័ន្ធទៅលើ volume ទាំងអស់នេះមុននឹងយើងឈានទៅដល់នៃការសេរី volume នេះទី1ណាយើងត្រូវស្គាល់ volume ហ្នឹងសិនអហើយណាមួយខ្ញុំគិតថាវាអត់មានអីពិបាកទេនៅខាងក្រោមហ្នឹងគេដាក់ជាភាសាអង់គ្លេសឲ្យយើងសម្គាល់វាហ្មងឥឡូវ volume ទី1គេហៅថាបាទ mic volume mic volume ហ្នឹងគឺជា volume សម្រាប់បើកសលេង microphone ឲ្យលឺតិចលឺខ្លាំងហ្នឹងហើយ microphone នេះគឺជាប្រភេទ wireless ហ្នឹងឯង microphone របស់ក្រុមហ៊ុន Boom គឺ wireless ហើយ Super VIP Plus របស់យើងហ្នឹងគ្រាន់តែបើកមកវានឹងចាប់ wireless auto ស្គាល់មកហ្មងក៏ប៉ុន្តែបើសិនជាយើងអត់បើក volume របស់វានឹងមិនលឺទេឃើញឥឡូវខ្ញុំបញ្យល់មួយសិនអានេះគឺគេហៅថា mic volume បើ volume តឡើងសលេងបោះផ្លែហ្នឹងឲ្យលឺតិចលឺខ្លាំងបន្ទាប់មកគេដាក់ថា M bass M bass ហ្នឹងគឺជា volume សម្រាប់ដំឡើងនៅភាពធ្ងន់នៃ microphone ណោះបាទអ M mid M mid គឺជា volume សម្រាប់ដំឡើងនៅលើផ្នែកសំឡេង solo ឲ្យការច្រៀងផិនជើងហ្នឹងបើកាលណាយើងបើកខ្លាំងសលេងរបស់យើងហ្នឹងលឺខ្លាំងជាងភ្លេងបើយើងបិទសលេងយើងនឹងលឺតិចជាងភ្លេងហ្នឹងឯងបន្ទាប់មកគេហៅថា M treble M treble គេហៅថាសលេង aigu បាទសលេង aigu បីរបៀបម៉េចគេសម្រាប់បង្កើនសំឡេងភាពស្រួយឬក៏ស្រឡះនៃផ្លែចាំតិចទៀតខ្ញុំនឹងបើធ្វើការសេរីឲ្យខ្ញុំបង្ហាញមួយមួយឲ្យច្បាស់ជាងនឹងគ្រាន់ឲ្យយើងស្គាល់ស្គាល់សិនទៅរលក echo នេះបាទឬក៏ echo បានថាជា volume មួយសម្រាប់តម្លើងឲ្យយើងមាន echo ច្រៀងក៏ប៉ុន្តែ echo ជាទូទៅផលិតផល boom គឺវាត្រូវស៊ីគ្នាជាមួយនឹង delay echo មាននាទីរលកសំឡេងតែ delay មានតួនាទីអូស echo ឲ្យវែងអញ្ចឹង echo វាចេញមកញាប់បាទរលក echo មកញាប់អញ្ចឹងដាក់ delay ចូលបឹបទៅវាអូសឲ្យវែងហើយបន្ទាប់មកទៀតយើងពាក់ព័ន្ធជាមួយនឹង reverb ឬក៏ reverb យ៉ាអានេះគឺសម្រាប់យើងបង្កើននៅរសជាតិនៃសំឡេងណាតិចទៀតខ្ញុំខ្ញុំខ្ញុំនិយាយរឿងបង្កើនរសជាតិនៃសំឡេងមកជូនអអតិជនយ៉ាបាសនេះអានេះគឺផ្នែកសំឡេងទេអុកសាប់ខាងក្រោមហើយកលឹមរបស់វាឥឡូវយើងចាប់ផ្ដើមតេស្តយ៉ាដើម្បីយើងចង់សេរីសំឡេងរបស់យើងឲ្យស៊ីជាមួយនឹងបាសសេរីជាមួយនឹងភ្លេងអញ្ចឹងយើងត្រូវបើកផ្លែមកយើងបើកផ្លែយើងបើក volume នេះឥឡូវបើយើងអត់បើកលឺណាអូមួយហេហេអត់លឺអញ្ចឹងយើងត្រូវបើកវាមកបាទយើងត្រូវបើកវាមកយ៉ាបើកវាប្រហែលកម្រិតយើងចង់បាន OK យើងខ្ញុំបិទចោលទាំងអស់សិនណាស្រួល OK ឲ្យវាដាច់ហ្មងអឺ OK ដាច់ហើយណាយ៉ាអញ្ចឹងយើងគ្រាន់តែបើកវាមកនេះអូមុំវិញណាបើកឲ្យវាលឺសលេងអញ្ចឹងមក អេ check one check អញ្ចឹងពេលដែលយើងបើកសលេងអូមុំវិញត្រូវសង្កេតសង្កេតរបៀបម៉េចណោះខ្ញុំរៀបឲ្យសង្កេតសង្កេតហ្នឹងគឺសង្កេតសំឡេងរបស់យើងថាសំឡេងរបស់យើងដែលនិយាយចូលទៅហើយវាចេញមកវិញហ្នឹងវាខ្វះអីណោះហើយយើងត្រូវដឹងមួយទៀតថាសំឡេងរបស់យើងខ្លួនឯងហ្នឹងសលេងយើងធ្ងន់អត់សលេងយើងស្រួយអត់យ៉ាយើងត្រូវដឹងសលេងខ្លួនឯងជាមុនសិនដែរណាព្រោះបងបងខ្លះគាត់សលេងគាត់ធ្ងន់ហាប់ឲ្យមានណាទៅដាក់ប្រភេទ M bass ទៀតនិយាយមកឡើងដូចភ្នំឡើងដូចអាសលេងសង្កត់ទឹកធ្ងន់ដូចដុំថ្មហើយដល់ពេលជ្រៀងតាមពិតបត់ហ្នឹងបែបបត់គេរៀងមិនមិនសលេងហ្នឹងមិនធ្ងន់ទេតែដល់ពេលយកទៅជ្រៀងអាបត់ខ្លួនឯងសលេងធ្ងន់ដល់កសលេងគ្មានលឺសូរភ្លេងលឺសូរតែសលេង OK អញ្ចឹងយើងត្រូវដឹងតែហ្នឹងឥឡូវស្ដាប់មួយសិនហេហេ check one two ពេលដែលយើង check សលេងខ្លួនឯងថាអូសលេងខ្ញុំស្ទើរអានេះឥឡូវឧទាហរណ៍ថាសលេងខ្ញុំឥឡូវហ្នឹងគឺកំពុងតែស្ទើរគេស្ទើរ M bass បន្តិចយ៉ាស្ទើរ M bass បានន័យថាស្ទើរសលេងធ្ងន់ណាអញ្ចឹងយើងដាក់សលេងធ្ងន់ចូលបន្តិចយ៉ាយើងដាក់លួចវាប្រហែលជា40%មកហើយយើងតេស្តទៀត អឺ OK អញ្ចឹងសលេងយើងបានបានធ្ងន់ទៅតាមតម្រូវការរបស់យើងហើយនេះអូពូមីងឃើញទេឃើញសលេងយើងធ្ងន់មកហេហេហេអេមែនអេមែនហេហេហេ បន្ទាប់ពីយើងបំពេញសលេងធ្ងន់របស់យើងហើយណោះយើងត្រូវបំពេញអីយើងដាក់ត្រូវយើងត្រូវដាក់សលេង solo ចូលសលេង solo នោះបានថាយើងជាសលេងមួយអត់ឲ្យយើងចាញ់ភ្លេងតែជាទូទៅសលេង solo ខ្ញុំ recommend ឲ្យអ៊ំពូមីងប្រើពាក់កណ្ដាលបានន័យថាឡើងមកលើពាក់កណ្ដាលបើទៅអញ្ចេះបើកអស់មកឆ្វេងអញ្ចេះបិទអស់អញ្ចឹងយើងត្រូវប្រើចំណុចកណ្ដាលឲ្យសលេង solo ហើយនឹងភ្លេងរបស់យើងវាចេញទៅគឺស្មើគ្នា ហេឃើញទេអញ្ចឹងបន្ទាប់ពីយើងដាក់ mid ចូលហើយសលេងរបស់យើងគឺបាទស្មើហើយណាអត់មានក្រោមហើយក៏អត់មានលើដែរបន្ទាប់មកទៀតយើងស្ដាប់ថាហេសំឡេងរបស់ខ្ញុំដូចស្ទើរស្រួយហ៎ស្ទើរអីក្រួយហ៎អានេះអត់មានអត់មានអាឆឹកទេឃើញទេអត់មានអាឆឹកទេ អត់មានអាហ្នឹង ហើយយើងស្ដាប់ទៅសលេងរបស់យើងរៀងយើងអួលអួលរៀងងល់ងល់ឃើញទេដេឆៅ ពេលដែលយើងបើក M bass ទៅនោះវាធ្វើបង្កើនភាពធ្ងន់របស់យើងទៅផ្នែកសាប់ផងផ្នែក solo ដែលយើងបានបើកអំបញ្ញមិញផងអញ្ចឹងតែយើងអត់ទាន់បានបើកអីគុយ ពេលដែលយើងស្ដាប់ទៅមានអារម្មណ៍ថាវាធ្ងន់ក៏ប៉ុន្តែវាអត់សូវលះល្អទេអញ្ចឹងយើងត្រូវតែដាក់បញ្ចូលហ៎យើងដាក់បញ្ចូលវាមកអូនពូមីង យ៉ាយើងដាក់បញ្ចូលមកយ៉ាអញ្ចឹងយើងអីគុយយើងត្រូវដាក់ចូលមិន បាទបើសិនជាយើងគិតថាសលេងខ្ញុំមានអីក្រួយខ្លះហើយតែខ្ញុំរាងស្ទើអញ្ចឹងយើងដាក់អីក្រួយត្រឹមតែ50%ទៅពាក់កណ្ដាលប៉ុណ្ណេះទៅហើយជាមួយយើងតេស្តសលេងណា ហីសេគួនស៊ឺគេញ៉េអញ្ចឹងបន្ទាប់ពីយើងបាន mix សលេងចូលប្រហែល volume ចូលយ៉ាបងប្អូនមានឃើញសលេងរបស់ជើងវាទៅជាសលេងមួយដែលប្រុសជាងមុនធ្ងន់ក៏មានលះក៏មាន solo ក៏មានយ៉ាវ៉ាន់ស៊ឺហេហេអញ្ចឹងបានបងប្អូនមានឃើញ MC អីគេនិយាយគេប្រម៉ូទអវ៉ាន់ជាភាសាគេឡើងឆាកធំធំហ្នឹងណាឃើញគេចេញបោកឆាកមកសលេងរបស់គេចេញមកគឺច្បាស់ហើយក៏អូនធ្ងន់ក៏អៅអត់អាហ្នឹងអាហ្នឹងអាមិចសលេងហ្នឹងឯងពេលដែលគេសេរីទាំងអស់ហ្នឹងណាគឺគេគេត្រូវដឹងខ្លួនគេថាអូសលេងគេខ្វះអីវិធីកគេជាប្រភេទសលេងយ៉ាងម៉េចអញ្ចឹងគេមានផ្លែមួយហ្នឹងសេរីសម្រាប់វិធីកមួយហ្នឹងហ្មងញ៉េអានេះគឺទោះតែគេមានឆាកធំធំយេឧទាហរណ៍ថា នៅលើឆាកតន្ត្រីធំធំមួយមួយណាឆាកតន្ត្រីធំធំមួយមួយអ៊ំពងមីងឃើញមានអផ្លែតារាផ្សេងអផ្លែ MC ផ្សេងអផ្លែអ្នកមើលអាកន្លែងឆាកតន្ត្រីគេនឹងផ្សេងគ្នាអត់បានន័យថាម៉េចបានន័យថាគឺគេសេរីយកឲ្យត្រូវសំលេងអ្នកប្រើប្រាស់ផ្លែមួយហ្នឹងអញ្ចឹងគេធ្វើមិនធ្វើដូចខ្ញុំប្រាប់អំបញ្ញមិញហ្នឹងចុះបើសួរថាយើងទិញអាប្រភេទសាប់ខាងក្រោមហើយខាងលើចេះ យើងទៅប្រើដូចគេអញ្ចឹងបានអត់បានក៏ប៉ុន្តែបងបងត្រូវស្គាល់ពីសំលេងខ្លួនឯងសិនបើសិនជាអត់ស្គាល់ចង់សេរីឲ្យដូចឲ្យត្រូវចិត្តគឺសេរីអត់កើតទេឃើញទេអញ្ចឹងនេះខ្ញុំគ្រាន់តែបង្ហាញថាពេលដែលគេឡើងឆាកធំធំផ្លែមីក្រូហ្វូនគេនិយាយម្នាក់មួយហ្នឹងគឺគេសេរីម្នាក់មួយបាទសលេងនេះគាត់ស្រាលអញ្ចឹងហ៎អញ្ចឹងគាត់ឲ្យប្រើផ្លែនេះបាទឲ្យត្រូវនឹងសំលេងចេញមកគឺស៊ីជាមួយនឹងឆាកស៊ីជាមួយនឹងអាបាសដែលគេដាក់ឯង10 20គ្រឿងនៅលើ ឆាកតន្ត្រីនៅលើសាប់ខាងក្រោមផងហាយខាងលើផង monitor ផងអញ្ចឹងគេត្រូវចាក់បំពេញសលេងមនុស្សម្នាក់ៗអញ្ចឹងហើយបាទខ្ញុំតែងតែនិយាយថាបើសិនជាយើងចង់សេរីបាសឲ្យពីរោះគប្បីត្រូវស្គាល់សលេងខ្លួនឯងជាមុនសិនឥឡូវឧទាហរណ៍ថាបើសិនជាយើងអត់ដឹងថាសលេងខ្លួនឯងត្រូវចង់បានអីបាទសលេងយើងស្រាលហើយយើងអត់ចេះដាក់ថែមបាសទៀតអញ្ចឹងការនិយាយរបស់យើងវាកាន់តែចាញ់ភ្លេងហើយឃើញទេអញ្ចឹងគឺត្រូវធ្វើបែបហ្នឹង យ៉ាសលេងដែលយើងទទួលបានប្រប៉ិតនេះគឺ smooth ល្អយ៉ាអញ្ចឹងឲ្យយើងចេះថែមថយវាអញ្ចឹងបើសលេងខ្ញុំស្ទើហ៎ស្រាលហ៎ខ្ញុំត្រូវថែមសលេងខ្ញុំស្រាលពេកខ្ញុំត្រូវថែមបាសសលេងខ្ញុំធ្ងន់ពេកខ្ញុំត្រូវតម្លាក់បាសអើវាត្រូវថែមអញ្ចឹងឥឡូវយើងពាក់ព័ន្ធជាមួយនឹងកម្រិត echo វិញម្ដងយ៉ា echo ខ្ញុំធ្លាប់បញ្យល់អ៊ំពូមីងថាអាហ្នឹងគឺវាគ្រាន់តែរលកសលេងទេវាអត់អាចអូសឲ្យវែងហើយធូរទេជាមួយខ្ញុំតេស្តបើកសិនណានេះឥឡូវខ្ញុំបើក echo ឡើងប៉ុណ្ណេះ អើ ឃើញទេនេះនេះអ៊ំពូមីងស្ដាប់មើល អេពេលឃើញរលកអេកូវាចេញក៏ប៉ុន្តែវាអត់អូសវែងទេឥឡូវឥឡូវតែដើម្បីឲ្យអេកូនឹងធូរ យើងត្រូវដាក់ជំនួយការវាចូលដាក់ delay មកនេះញ៉ាយើងដាក់ delay មកហើយយើងខ្ញុំបើកខ្ញុំបើក delay ប៉ុណ្នេះប្លែកហ៎ ឥឡូវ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 ឃើញទេគ្រាន់តែដាក់ delay ប៉ុណ្ណេះមកសំឡេងគឺប្លែកបាត់ហើយហេហេក៏ប៉ុន្តែបើសិនជាអ្នកជំនាញឬក៏អ្នកច្រៀងគាត់ចេះធ្វើគេហៅថាធ្វើរលកការច្រៀងរបស់គាត់ចេះអឿនណាចេះតក់ណាប៉ុណ្ណេះត្រូវចិត្តតក់មិនបាច់ចាំខ្លាំងជាងហ្នឹង តែបើសិនជាគាត់អត់ចេះគាត់អត់សូវចេះរលកសលេងចេះធ្វើសលេងអញ្ចឹងយើងត្រូវបើកឲ្យគាត់ប៉ុណ្ណេះប៉ុណ្ណេះគឺមកល្មមហ្មងមកឈៀង ឥឡូវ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 បើប៉ុណ្នេះគឺត្រូវត្រូវទាំងអស់អតិថិជនសេរីតាមខ្ញុំតែប៉ុណ្ណេះគឺត្រូវទាំងអស់អេអេអេបាទមិនថាសលេងនឹងគាត់មិនឬប្រុសឬស្រីយកអេកូបើប៉ុណ្ណេះគឺត្រូវទាំងអស់បងអេអេអេជាតិជាតិអញ្ចឹងសលេងសម្រាប់ប្រភេទសັບក្រោមហើយខាងលើចេះ D9 គឺបាទខ្ញុំបញ្ជាក់ពីខាងដើមណាគឺពេញនិយមមែនតើនៅពេលបច្ចុប្បន្នហេហេហេ អែមអញ្ចឹងណាអត់តោះអញ្ចឹងយើងនិយាយពីសលេងមួយទៀតដែលធ្វើឲ្យរសជាតិសលេងរបស់យើងវាល្អជាងសលេងធម្មតាឥឡូវយើងស្ដាប់ពីសលេងធម្មតាសិន ឥឡូវអញ្ចឹងសលេងធម្មតាបែបនេះយើងទទួលបានហើយភាពច្បាស់ភាពធ្ងន់ភាពលះក៏ប៉ុន្តែវាអត់សូវមានសិល្បៈនៃសម្លេងកំពុងមានស្គាល់នៃសិល្បៈនៃសម្លេងទេសិល្បៈនៃសម្លេងបានន័យថាមនុស្សពីរនាក់ចេញទៅដូចគ្នាមួយគេមានបែបបត់សេរីឲ្យចេញសិល្បៈមកហើយស្រាប់តែមួយទៀតចេញទៅត្រង់ភ្លើងអញ្ចឹងពីរហ្នឹងច្បាស់ជាងគេចូលចិត្តប្រភេទបែបបត់នៃសម្លេងសិល្បៈហ្នឹងហើយ អញ្ចឹងដើម្បីយើងធ្វើឲ្យសម្លេងរបស់យើងមានរសជាតិជាងធម្មតាជាងសម្លេងរបស់យើងដើមនេះ យើងក៏លេខមកមើលអាកន្លែងនេះនេះនេះយ៉ាយើងក៏លេខមើលអា reverb ហ្នឹងយើងថែមមកប៉ុណ្ណេះអានេះគេហៅថាសិល្បៈក្នុងការនិយាយចុះ ហីជាគួនជាគេញីអ៊ំពុំអញ្ចឹងគាត់តែយើងដាក់មកផ្លែតទេយើងបំពេញវាត្រឹមតែ20%ទេតែសលេងគឺរសជាតិជាងសលេងដើមរហូតដល់50%ឃើញវាអែមអញ្ចឹងអត់ឥឡូវអ៊ំពុំមីស្ដាប់មើល ឥឡូវខ្ញុំបិទវិញ ឃើញទេច្បាស់ក៏ប៉ុន្តែវាអត់មានរសជាតិ តែយើងដាក់រសជាតិចូលតែយើងដាក់រសជាតិចូលមកនេះ ហីជាគួនជាឃើញទេអញ្ចឹងពេលដែលយើងមានរសជាតិចាសួររសជាតិនឹងចេញមកពីណារសជាតិវាចេញមកពីបាសដែលមានគុណភាពបាសដែលមានក្រុមហ៊ុនបាសដែលស្តង់ដារត្រឹមត្រូវធ្វើតាមបច្ចេកទេសទៅលើប្រព័ន្ធ sound យេហេហេនេះបងស្ដាប់មើលឃើញប្រុស ចុះយើងស្ទើរទេខ្ញុំចង់បើកយ៉ាងខ្លាំងទៀតឲ្យវារាងកាន់តែអែមជាងហ្នឹងអញ្ចឹងបើកទៀតទៅ ហីយ៉ាហើយចុះបើសិនជាខ្ញុំចង់ច្រៀងចង់ច្រៀងបែបសលេងតែលើកសលេងឲ្យថ្លាមិនដែរអញ្ចឹងហើយខ្ញុំចង់ថែមអេកូបន្តិចទៀតបានទេបាទ អញ្ចឹងយើងថែមអេកូមកណាយើងថែមអេកូមកយើងដាក់អេកូចូលមកអាអាយើងដាក់ delay ចូលមកដើម្បីអូសអេកូប៉ុណ្ណេះមកនេះប៉ុណ្ណេះឆ្ងាញ់បាត់ហ៎បាទបាទនេះឃើញឆ្ងាញ់បាត់ហើយប៉ុណ្ណេះប្រភេទបាស៊ីនអញ្ចឹងណា ហីជាគួនជាឃើញទេពេលដែលយើងមិនទាំង3នោះចូលគ្នាគឺពីរោះខ្លាំងហ្មង ចឹងហើយបាទខ្ញុំធ្លាប់បញ្យល់ជាមួយនឹងអ៊ំពូមីងថាពេលដែលយើងទិញបាសគុណភាពបាសល្អបាសក្រុមហ៊ុនស៊ីនដែលគេធ្វើមកទៅតាមបច្ចេកទេសទៅលើប្រព័ន្ធសំឡេងប្រព័ន្ធ sound អញ្ចឹងការស្រេបំពេញតាក់តិចតាក់តិចតាក់តិចតិចតិចគឺត្រូវចិត្តយើងប៉ហើយណាហើយដូច B79 នេះដូចខ្ញុំប្រាប់អញ្ចឹងថា B79 ប្រភេទសัตว์ដែលពេញនិយមសัตว์ខាងក្រោមហើយខាងលើនេះបងបងអើយគឺពេញនិយមខ្លាំងណាស់នាពេលបច្ចុប្បន្នបាទខ្ញុំបានបញ្ជាក់តាំងពីបាក់ខាងដើមអញ្ចឹងអញ្ចឹងគឺសរុបសេចក្តីមកសម្រាប់ ការសេរីទៅលើនោះខ្ញុំបានបញ្យល់លំអិតជូនហើយហើយពាក់ព័ន្ធមួយផ្លែខ្ញុំនឹងបញ្យល់រឿង DSP បន្តិចអឺពាក់ព័ន្ធមួយផ្លែនេះបងបងត្រូវដឹងថាប្រភេទ DSP បែបនេះរបស់ក្រុមហ៊ុន Boom ណាឥឡូវនេះគឺក្រុមហ៊ុនជប៉ុនឬក៏ brand របស់ជប៉ុនអា brand ជប៉ុនអីហ្នឹងគេហៅថាបង brand ជប៉ុន brand ជប៉ុនហ្នឹង copy ឥឡូវបាទ copy ហើយយកទៅដាក់ទៀតណាអញ្ចឹងប្រយ័ត្នឲ្យមែនតើប្រយ័ត្នចំ DSP ខ្លាំងខ្លាយអញ្ចឹងដើម្បីយើងស្រេចឲ្យវាត្រូវស្តង់ដារថាធ្វើម៉េចកុំឲ្យវាស៊ីហួសចង្វាក់ពេកបានថាវាធ្វើឲ្យស៊ីហួសចង្វាក់នៃ DSP វានឹងធ្វើឲ្យការកងកើតឡើងយ៉ាអញ្ចឹងពាក់ព័ន្ធជាមួយនឹងស្តង់ដារ DSP ឲ្យត្រូវជាមួយនឹងផ្លែមិនងាយកង់យើងសង្កេតទៅលើផ្លែជាទូទៅចាំបាច់បំផុតស្តង់ដារដែលខ្ញុំឲ្យបងបងប្រើគឺប្រើលេខ7បែបនេះអាហ្នឹងណាពេលដែលបងបងផងប្រើចង់គៀកក្បែរធុងបាយដូចខ្ញុំឃើញទេ ហីជាគួនជាឃើញទេ អញ្ចឹងអត់ងាយកង់ទេអញ្ចឹងពេលយើងប្រើត្រូវស្តង់ដារដែលខ្ញុំការប្រើប្រាស់គឺអត់ងាយកង់អញ្ចឹង ហីហីវ៉ាន់ស៊ឺហី យ៉ាឃើញទេអញ្ចឹងយើងសេរីឲ្យត្រូវច្បាច់អញ្ចឹងមកអ៊ំពូមីងប្រើចោះស្រួលណាស់យ៉ាហើយសេរីដូចខ្ញុំធ្លាប់បញ្ជាក់ពីខាងដើមអញ្ចឹងថាមួយឈុតនេះយើងអាចលេងបាន10ទៅ15តុកលក្ខណៈគ្រួសារជប់លៀងខួបកំណត់ឡើងគេហដ្ឋានថ្មីហើយតម្លៃយើងមាន promotion សម្រាប់ចូលឆ្នាំចិនបងបង chat មកខ្ញុំមានកាដូឲ្យ free ដឹកធានាមួយឆ្នាំទៀតជួបទៅជាមួយនឹងគ្រឿងស៊ីនផ្លែស៊ីន Super VIP ចំនួន2ដើមដែលខ្ញុំកំពុងតែធ្វើការបង្ហាញមុនហ្នឹងឯង OK តោះអញ្ចឹងព័ត៌មានលម្អិតព័ត៌មានផ្សេងៗអ៊ំពូមីង chat ចូលក្នុង page Boom Electronic ដែលជា page របស់ក្រុមហ៊ុន Boom Pro តែម្ដង OK អរគុណច្រើនបាទអនុញ្ញាតគ្រប់លា